រឿងស្វានិងអណ្ដើកថ្ងៃមួយស្វានិងច័ន្ទអណ្ដើកបានឃើញដើមចេកមួយដើមអណ្ដែតតាមទឹកពួកគេចង់បានវាមកដាំរៀងៗខ្លួនស្វាអញយកផ្នែកខាងលើដែលមានស្លឹកឯងយកផ្នែកខាងក្រោមដែលជាប់ដីទៅស្វាបានដាំផ្នែកចុងប៉ុន្តែវាក៏ស្រពោនស្លាប់បាត់ទៅចំណែកអណ្ដើកដាំផ្នែកគល់វាក៏ដុះលូតលាស់យ៉ាងស្អាតមិនយូរប៉ុន្មានដើមចេករបស់អណ្ដើកមានផ្លែទុំល្អស្វាឃើញហើយក៏កើតចិត្តលោភលន់ស្វាអណ្ដើកសម្លាញ់ចាំបងឡើងបេះឲ្យអូនឯងនៅខាងក្រោមចុះនៅលើចុងចេកស្វាស៊ីផ្លែចេកទុំម្នាក់ឯងយ៉ាងឆ្ងាញ់ហើយបោះសម្បកឲ្យអណ្ដើកវាបោកប្រាស់មិត្តភក្តិដោយគ្មានអៀនខ្មាស់អណ្ដើកខឹងយ៉ាងខ្លាំងវាបានយកបន្លាមកដាក់ជុំវិញគល់ចេកដើម្បីដាក់ទោសស្វាដែលចិត្តអាក្រក់ស្វាអូយឈឺណាស់អណ្ដើកអញហ៊ានធ្វើបាបអញផងអីស្វាបានចាប់អណ្ដើកហើយគំរាមបោះចូលក្នុងភ្លើងឬក្នុងទឹកអណ្ដើកបោះខ្ញុំចូលភ្លើងចុះតែសូមកុំបោះខ្ញុំចូលទឹកអីខ្ញុំខ្លាចទឹកណាស់ដោយចង់ឲ្យអណ្ដើកស្លាប់ស្វាក៏បោះអណ្ដើកចូលទៅក្នុងទឹកទន្លេយ៉ាងខ្លាំងអណ្ដើកសើចយ៉ាងសប្បាយរួចហែលទឹកចេញទៅមនុស្សដែលចូលចិត្តបោកប្រាស់អ្នកដទៃតែងតែចាញ់បោកគេវិញបែបនេះឯង។